ដោយសារតែការប្រឆាំងនឹងរដ្ឋាភិបាលចិនបានចាប់ខ្លួនអ្នកសរសេរប្លុកសញ្ជាតិអូស្ត្រាលីដើមកំណើតចិនឲ្យទៅធ្វើជាអ្នកសរសេរប្លុកសញ្ជាតិអូស្ត្រាលីដើមកំណើតចិនបានភៀសខ្លួនទៅបង់ក្លាដេសថាប៉ូលីសព្រំដែនមីយ៉ាន់ម៉ាជិត 100នាក់បានភៀសខ្លួនទៅបង់ក្លាដេសអំឡុងពេលកម្លាំងសន្តិសុខមីយ៉ាន់ម៉ាប្រយុទ្ធជាមួយកងឧទ្យមអារ៉ាខាន់ហើយថាប៉ូលីសទាំងនោះត្រូវបានដកហូតអាវុធនៅថ្ងៃច័ន្ទតុលាការចិនកាត់ក្តីអ្នកសរសេរប្លុកសញ្ជាតិអូស្ត្រាលីដើមកំណើតចិនឲ្យទទួលការប្រហារជីវិតដែលពន្យាពេលពីឆ្នាំសិនអ្នកនាំពាក្យក្រសួងការបរទេសចិនថាលោកយ៉ាងហេងជុនត្រូវបានរកឃើញថាមានទោសចារកម្ម តុលាការក្រុងសេអ៊ូលនៅថ្ងៃច័ន្ទក្រុងប្រកាសសាលក្រមលើការចោទប្រកាន់លើប្រធានក្រុមហ៊ុន Samsung Electronics លោក Lee Jae-yong ពីបទបញ្ចូលក្រុមហ៊ុនដោយខុសច្បាប់និងឧក្រិដ្ឋកម្មហិរញ្ញវត្ថុផ្សេងទៀតព្រិលបានធ្លាក់លើតំបន់មួយភាគធំនិងជុំវិញទីក្រុងតូក្យូកាលពីថ្ងៃច័ន្ទគេរំពឹងថាការធ្លាក់ព្រិលយ៉ាងខ្លាំងនេះនឹងរំខានដល់ការធ្វើដំណើរនៅក្នុងទីក្រុងតូក្យូនិងជុំវិញតំបន់កានតូ